អនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានវិលមកជួបខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំបាទសូមលើកយកនៅអត្ថបទសារព័ត៌មានមួយដែលនិយាយពីពិធីបុណ្យដ៏ធំមួយនៅក្នុងព្រះរាជាណាចក្រកម្ពុជាតែមុននឹងយើងចូលដល់សាច់រឿងនេះសូមពុកម៉ែបងប្អូនទាំងអស់មេត្តាជួយចុច Subscribe Share Like ឬដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីថែមទៀតបាទតោះឥឡូវតាមដានជាមួយខ្ញុំទាំងអស់គ្នាអត្ថបទសារព័ត៌មាននេះមានចំណងជើងថាអ្នកទៅលេងខេត្តកំពតឆ្នាំនេះកុំភ្លេចចូលមើលប្រដាល់ដណ្ដើមខ្សែក្រវ៉ាត់ពិភពលោកផងសហព័ន្ធប្រដាល់គុនខ្មែរអន្តរជាតិបានធ្វើសន្និសីទសារព័ត៌មានជាផ្លូវការមួយកាលពីម្សិលមិញនេះប្រកាសពីកម្មវិធីប្រគល់ដណ្ដើមខ្សែក្រវ៉ាត់ពិភពលោកនៅក្នុងកម្មវិធីបុណ្យសមុទ្រឆ្នាំនេះក្នុងខេត្តកំពតចាប់តាំងពីថ្ងៃទី20ដល់ថ្ងៃទី22ខែធ្នូឆ្នាំ2019នេះលោកមានរាប្រធានសហព័ន្ធប្រដាល់គុនខ្មែរអន្តរជាតិបានដឹងថាជាការអបអរសាទរក្នុងកម្មវិធីបុណ្យសមុទ្រលើកទី8នៅឯខេត្តកំពតនេះនឹងមានការរៀបចំការប្រគល់គុនខ្មែរអន្តរជាតិមួយដែលមានរយៈពេល3ថ្ងៃនឹងមានការប្រគល់ដណ្ដើមខ្សែក្រវ៉ាត់ហែងទីផងការប្រគល់អន្តរជាតិនេះដែរគឺផ្ដោតទៅលើការផ្សព្វផ្សាយដល់អន្តរជាតិផងដែរដូច្នេះកម្រិតសមត្ថភាពបរទេសចូលរួមមានជាលក្ខណៈស្ម័គ្រចិត្តពាក់កណ្ដាលអាជីពតែប៉ុណ្ណោះលើកលែងតែការប្រគល់ជាមួយប្រទេសថៃនោះទេអាដាមខ្វៃអាទិត្យាអគ្គនាយកទូរទស្សន៍អប្សរាបានមានប្រសាសន៍ថានេះជាលើកទី1ហើយដែលស្ថានីយ៍ទូរទស្សន៍មួយនេះមានឱកាសពិសេសសហការជាមួយគណៈប្រតិភូគណៈកម្មការជាតិអូឡាំពិកកម្ពុជានិងក្រសួងទេសចរណ៍ក្នុងការផ្សព្វផ្សាយកម្មវិធីប្រដាល់អន្តរជាតិដំខ្សែក្រវ៉ាត់ពិភពលោកនៅក្នុងកម្មវិធីបុណ្យសមុទ្រនេះជាកម្មវិធីដ៏ធំដែលមានអន្តរជាតិចូលរួមរហូតដល់ទៅ70ប្រទេសហើយដូច្នេះហើយស្ថានីយ៍ទូរទស្សន៍អប្សរានឹងរៀបចំឲ្យបានល្អដើម្បីឲ្យស័ក្តិសមទៅនឹងកម្មវិធីនេះតែម្ដងដូចជាមានឆាកសំរុំភ្លេងសំឡេងភ្លើងដើម្បីត្រៀមនៅក្នុងព្រឹត្តិការណ៍អស្ចារ្យមួយនេះគួររំលឹកផងដែរថាកម្មវិធីបុណ្យសមុទ្រលើកទី8នៅជុំទី2នេះនឹងធ្វើឡើងនៅទឹកដីខេត្តកំពតចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែធ្នូឆ្នាំ2019ហើយកម្មវិធីប្រដាល់នឹងចាប់ផ្ដើមធ្វើឡើងចាប់ពីម៉ោង7យប់តទៅនៅមានផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ផងដែរបាទនេះគឺជាសារព័ត៌មានមួយដែលនិយាយអំពីពីបុណ្យសមុទ្រលើកទី8ជុំទី2នៅឯខេត្តកំពតបាទហើយនេះគឺជាព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងកម្មវិធីបុណ្យផងដែរគឺកម្មវិធីប្រដាល់លំដាប់ថ្នាក់ពិភពលោក
ដែលយើងនិយាយថាគុណខ្មែរពិភពលោកឬក៏គុណខ្មែរ World Championship ដែលនឹងប្រព្រឹត្តធ្វើនៅក្នុងខេត្តកំពតហើយមានកីឡាករជាច្រើនបានចូលរួមនៅក្នុងកម្មវិធីនេះហើយកម្មវិធីដាល់នេះគឺមានកម្មវិធីពាក់កណ្ដាលអាជីពកម្មវិធីសមាជិកបាទអញ្ចឹងកីឡាករជាច្រើនរបស់ខ្មែរនឹងត្រូវចូលរួមប្រកួតនៅថ្ងៃដំបូងនៅវេលាម៉ោង7យប់តទៅបាទដែលយើងប្រព្រឹត្តធ្វើចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែធ្នូនេះបាទឥឡូវនៅថ្ងៃនេះទីប្រមាណហើយយើងជិតដល់ហើយនៅបានដល់មួយថ្ងៃពីរថ្ងៃទៀតទេហើយកីឡាករដែលចូលរួមមានដូចជាកីឡាកររឿងសុផាន់អែមក្រុមខ្មៅមើលមីឃាផាន់ក្រន់មនសមេតឡៅចន្ទ្រាអ៊ុជរិតជាប់ទៅធនវរៈពណ៌និងប្រគួតជាមួយបរទេសដណ្ដើមខ្សែប្រវត្តិអែមក្រុមខ្មៅនិងប៉ះកីឡាករបរទេសផងដែរអញ្ចឹងកីឡាប៉ះកីឡាករបរទេសមានធនវរៈពណ៌បាទនិងប៉ះកីឡាករនីបរទេសដណ្ដើមខ្សែប្រវត្តិហើយមួយទៀតគឺអែមក្រុមខ្មៅនិងទៅប៉ះបរទេសផងដែរនេះគឺជាព័ត៌មានដែលបានកើតឡើងនៅបានប្ររពធ្វើឡើងនៅក្នុងខេត្តកំពតដែលចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ហើយសូមពុកម៉ែទាំងអស់មេត្តាចូលរួមឲ្យបានច្រើនអស់កោជាពិសេសពុកម៉ែបងប្អូនដែលស្រឡាញ់វិស័យគុណខ្មែរប្រដាល់ហើយឥឡូវយើងធ្វើនៅក្នុងខេត្តកំពតនេះគឺប្រដាល់ពិភពលោកឬក៏ហៅថាគុណខ្មែរ World Championship នោះអញ្ចឹងមានកីឡាករដែលកំពុងឡើងជើងកីឡាករល្បីៗជាច្រើនរបស់ប្រទេសជាតិកម្ពុជារបស់យើងចូលរួមបាទហើយក្នុងនោះក៏មានកីឡាករជើងចាស់របស់យើងដែរគឺកីឡាកររឿងសុផាន់ហើយកីឡាកររឿងសុផាន់ខ្ញុំមិនដឹងថាឥឡូវនេះដូចពីមុនឬក៏យ៉ាងម៉េចទេសូមឲ្យរឹងទៅលើការហាត់ឡើងវិញកុំឲ្យវាយឆាប់ផុតពេកព្រោះកាលណាយើងព្រោះកាលណាយើងវាយឆាប់ហត់នេះគឺមិនមែនជារឿងល្អសម្រាប់យើងជាអ្នកកីឡាទេបាទហើយសូមជូនពរដល់កីឡាទាំងអស់ទទួលបានជោគជ័យនៅក្នុងវគ្គនៅក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះដើម្បីយើងបង្ហាញពីគុណខ្មែរដល់ពិភពលោកដែលមានប្រទេសចំនួន70ប្រទេសចូលរួមប្រកួតបាទអញ្ចឹងសង្ឃឹមថាកីឡាកររបស់យើងនឹងមិនធ្វើឲ្យបាក់មុខបាក់មាត់នៅលើឆាកដ៏ធំមួយនេះទេបាទអញ្ចឹងចូលរួមទាំងអស់គ្នាពុកម៉ែបងប្អូនហើយជាចុងក្រោយនេះក៏សូមពុកម៉ែបងប្អូនទាំងអស់ជួយចុច Subscribe ហើយដាក់សញ្ញាកណ្ដឹងហើយជួយ Share វីដេអូនេះមួយផងដើម្បីឲ្យប្រជាពលរដ្ឋដទៃទៀតបានឃើញនៅព័ត៌មាននេះហើយចូលរួមនៅពិធីបុណ្យសម្បត្តិទាំងអស់គ្នាបានអញ្ចឹងជាចុងក្រោយសូមអរគុណច្រើនចំពោះពុកម៉ែបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ជាមួយខ្ញុំបាទរកកំហុសឆ្គងដែលកើតឡើងដោយអចេតនាសូមពុកម៉ែបងប្អូនទាំងអស់មេត្តាអធ្យាស្រ័យហើយបើមានបញ្ហាអីសូមខមមិននៅក្នុងក្រោយវីដេអូនេះខ្ញុំនឹងព្យាយាមឆ្លើយតបឲ្យបានឆាប់តាមដែលអាចធ្វើទៅបានបាទអរគុណច្រើនជម្រាបលាជួបគ្នានៅពីក្រោយ